ហើយល្អមើលអូនល្អមើលមកថ្ងៃនេះល្អមើលចាប់អារម្មណ៍ហ៎ល្អមើលណាអូខេចុះបើមានកម្មវិធីអញ្ចឹងក្រោយៗទៀតតើមកទៀតទេមកទៀតទេពូរាក់មីងវាកាត់មីងវាចៅពូមិនចឹងមីងໄຂបានចឹងគ្រួសារឈឹងទៅហើយទៅញ៉ាំក៏មកដែរមើលមុខចឹងមើលហ្នឹងហើយអូនឥឡូវចាំតិចទៀតណាចាំមើលការប្រកួតទាំងអស់គ្នាណាអូនណាអូខេដាក់តែតោកហ្នឹងទុកយកមកតែអ៊ំចាញ់គេពេកខ្ញុំយកមកអត់គួរលើកទី2លើកទី1ចាញ់លើកទី2ចាញ់ទៀតចាញ់ទៀតចាញ់ឈប់យកមកបាទហើយចុះឆាប់បោះបង់ការប្រកួតមែនយើងអាចធ្វើមួយទៀតមិនទៀតទេធ្វើមួយទៀតធ្វើឲ្យតែអត់ទាន់បានហើយមែនអូធ្វើអត់ទាន់ទេធ្វើទៅបាន 20% ទេអូទៅបាន 20% ចឹងចាំការប្រកួតលើកទី3ណាណាអូខេយុវែនយុវែនបាទទៅឲ្យម៉ែបងប្អូនថាបាទទុកឃើញថាល្អទៅមុខរៀងល្អដែរតែរៀងឆេវទៅខាងស្ដាំបន្តិចហើយបាទទាំងអស់នេះគឺมันតន់ជាការប្រកួតទេពុកម៉ែបងប្អូនគឺប្រន្តតែជាការកាត់សមបាទហាត់សមត្រៀមកម្ដៅសាច់ដុំទុកជាមុនសិនទាំងអស់នេះគឺជាសុតសឹងតែជាសកម្មភាពហាត់សមកម្លាំងបាទហាត់សមកម្លាំងហើយដើម្បីយកឆ្កោតយកឲ្យស្គាល់បាទពុកជាបាទបាទប្រមាណលឿនតែមកបុកច្រាំងបាត់ទៅហើយបាទបាទដោយតែកញ្ចក់នេះតែវាយើងដាក់ច្រើនពេកអត់តើស្លាប់មាន់អូហ្នឹងហើយជួនកាលយើងដាក់ស្លាប់មាន់ច្រើននេះវាលើសអាកម្លាំងវាលើសកម្លាំងវាលើសតួវា Baby